មានផ្អែមបងប្អូនផ្អែមតែខ្ញុំទុកទុំពេកជ្រាយបន្តិចហឹមផ្អែមឥឡូវទុំឲ្យកាត់ថ្ងៃមុនដល់ថ្ងៃ13ឥឡូវថ្ងៃអាទិត្យតែកាត់ថ្ងៃមុនចង់សាកហើយវានេះទៀតឥឡូវយើងមកពុកអស់គ្នាតែត្រេនហ្នឹងសាច់វាមិនដែរបងប្អូនធំ4គីឡូថ្ងៃមុន កាត់ទុក4យប់បងប្អូន4យប់ទុំតែខ្ញុំថាកាត់ទេមើលសាច់ហ្នឹងអ្នកចំការមែនតែការពុកត្រេនខ្ញុំជំនាញមែនបងប្អូនមានជាតិដែរអេមអេមដែរបងប្អូនតែត្រេនខ្ញុំហើយជាថ្ងៃ25អីកាត់ទៅបងប្អូនអរគ្នាអូនេះសាច់ទេបងប្អូនអានេះយើងកាត់មុនថ្ងៃហើយសាច់ប៉ុណ្ណឹងកាត់ទុកថាអេមខ្ញុំអត់ទាន់ភ្លក់ទេខ្ញុំប្រមូលអូត្រេនទុកឲ្យបងប្អូនមើលសិនចង់ទុកចង់ជ្រាយបងប្អូនទុកយូរពេកពុកជូនបងប្អូនមើលឆ្នាំទី1សបករៀងក្រាស់តិចបងប្អូននេះខ្ញុំកាត់ថ្ងៃមុនគឺដើមនេះគឺផ្លែឆ្នាំដំបូងហើយដើមឆ្នាំដំបូងបងប្អូនដឹងហើយត្រេនតែឆ្នាំដំបូងភាគច្រើនម្ចាស់ចំការទុកហូបខ្លួនឯងហើយបងប្អូនបើសាច់ទេបងប្អូនសិតសាច់សបករៀងក្រាស់បន្តិចត្រេនឆ្នាំទី1អត់ជំនាញឆ្នាំទី1ចង់ក្រាស់បន្តិចសម្បកហើយសាច់អាចទួយកបានបងប្អូនបង្ហាញសាច់ឲ្យបងប្អូនមើលសាច់នេះបងប្អូនតិចភ្លក់បងប្អូនមើលមួយមានផ្អែមបងប្អូនតែខ្ញុំទុកទុំពេកជ្រាយបន្តិចផ្អែមនេះខ្ញុំកាត់មុនថ្ងៃប្រហែលជាចូលចិត្ត10ថ្ងៃបងប្អូនចង់ទេមើលសាច់នេះតាមពិតគោម្ដងទៅវាទុំសាច់ហើយពោអាចទទួលយកបានបងប្អូនហើយរសជាតិក៏អាចទទួលយកបានដែរហ្នឹងហើយបងប្អូនត្រេនចំការខ្ញុំថ្ងៃ25ណាចាប់ពីថ្ងៃ25ទៅដល់ថ្ងៃទី1គឺចាប់ដើមកាត់បដាបដាហើយព្រោះយើងផ្កាវាមានរីកមុនក្រោយអញ្ចឹងហើយយើងចងខ្សែចំណាំកាត់អាចថាថ្ងៃ25ដល់ថ្ងៃ30ហ្នឹងគឺមានទុំជ្រុះខ្លះហើយហើយចាប់ដើមកាត់បដាបដាឬក៏អាចមុនហ្នឹងទៀតណាបងប្អូនបងប្អូនចង់បានត្រេនភេទអានេះដោះគោនេះណាបងប្អូនខ្ញុំសុំហៅដោះគោហើយបងប្អូនអាចទិញពីខ្ញុំបានជឿជាក់ចការ100%ចការខ្ញុំនៅខាងកាពីងរូងនៅខាងកោះកុងហើយបងប្អូនបើលក់ឲ្យបងប្អូនមិនមែនអាស្វកក្រាស់ទេទេអានេះដើមឆ្នាំទី1ហើយបញ្ជាក់គាត់ខ្ញុំចង់បង្ហាញបងប្អូននៅឆ្នាំទី1សាច់អញ្ចឹងឯងតែឆ្នាំទី1ខ្ញុំអត់លក់ជូនទេខ្ញុំទុកហូបខ្លួនឯងមាន2ដើមមាន20ជាងផ្លែគឺទុកហូបខ្លួនឯងហ្មងហ្នឹងហើយអរគុណបងប្អូនជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា។